ឲ្យប្លន់ផ្ទះមកមិនអី យើងយឺតមកចង្ហៀនបាត់ហើយមិនដឹងអាណាទៅប្លន់មុនយើងបាត់ហើយមេ អើយអញឲ្យប្លន់ប្រហែលថ្ងៃហើយកុំប្លន់អឡូអើយ បាទមេ មិនឲ្យកាងឲ្យប្លន់តែប៊ូមិនអី ថាទៅប្លន់ដែរតែទៅដល់ផ្ទះវាកំពុងតែឆេះមេ អើយពួកអត់កំណត់ពួកអំបងបាយអាកំណត់ឆ្កែ អរគុណមេដែលបានផ្ដល់កំណត់ឲ្យពួកខ្ញុំ មើលអាឆ្កែណាអត់កំណត់ចេញក្រៅអើយហើយមិនទៅទៅទៀត ខ្ញុំចាំយកទូរស័ព្ទពងសัตว์ថ្ម ចាំចាញ់ឲ្យបោកចោលបាត់ទេ បោកមិញទូរស័ព្ទមេតានេះទូរស័ព្ទខ្ញុំនៅក្នុង អើយចាញ់មានរឿងអីឡើយកុំមកណា បាទមេនៅយាមនៅក្រៅអត់មក អើ ស្ដាយទូរស័ព្ទណាអញអើយ ឥឡូវយើងនិយាយការងារយើងវិញ ហើយមានរបស់លក់អត់នេះលុយ មិនខ្វះទេ អូខេ លឺល្បីប្លន់ដល់ក្រើកមកឥឡូវនេះ មិនហ៊ានទទួលទេតែគ្រាន់ថាបែកនេះគឺជាន់ផ្អៀង ចេញប្លន់រាល់ថ្ងៃប៉ុន្មានក្រុមដែរហ្នឹង មានទាំងក្រុមលើគោកក្នុងទឹកក្រុមលើអាកាសនិងក្រុមក្រោមដីទៀត គោលការណ៍រាល់ថ្ងៃហ្នឹងចេញប្លន់នៅម៉ោងប្រហែលខ្លះ ទៅរៀនយ៉ាងជាធម្មតាយើងចេញប្លន់ម៉ោង6ល្ងាច 6ល្ងាច ម៉ោង9យប់ 9យប់ ម៉ោង1ជាពិសេសគឺម៉ោង4ទៀបភ្លឺពេលថ្ងៃសល់ម៉ោងទំនេរខ្លះខ្លះឲ្យកូនចៅដើរសេរី4 10 20លានគ្រាន់ស៊ីផឹកជុំគ្នា ចុះលោកខាងនោះមកធ្វើអីដែរ មកទិញរបស់មេចោលហ្នឹងហើយ ទិញរបស់ចោល បាទ ចុះអត់មានខ្លាចច្បាប់ខ្លាចប៉ូលីសអីទេ ចេះខ្លាចដែរបងតែយើងបថុយទៅចំណេញ50%ទុកឲ្យពុនកូនស៊ីបាយលេងអញ្ចឹងណា ចែកគ្នារស់ បងប្អូនល្អ ល្អ អ่ะនិយាយអាណាគេ ចេះប្រាប់អញ្ចឹង អត់ហ៊ានមកទេគាត់មិនឲ្យមកទេ ហើយអាណាគេ លៀតកាបាយរត់ទេមិនងើបអង្គុយចុះកម្លាំងពាត់ចិត្តអស់ហើយ បងអើយមៀបលាបងថ្ងៃក្រោយខ្ញុំលែងហ៊ានទិញរបស់ចោលហើយខ្លាចខុសច្បាប់ ហួសពេលហើយអូនអង្គុយចុះ ហើយខ្ញុំប្រាប់អញផង ខ្ញុំឲ្យគ្នាមាត់មាត់ខុសទៅខាងឥឡូវគេពាត់ចិត្តអស់ មកចូលមកចាំមក បាកាសម្បូរដោយតូរីន រ៉ូយ៉ាលជេលី យិនសិននិងវីតាមីនជាច្រើនទៀតដើម្បីជួយឲ្យអ្នកត្រៀមខ្លួនឆ្ពោះទៅកាន់ភាពជោគជ័យបាកាភេសជ្ជៈបើកម្លាំងជំនួយរាងកាយនិងខួរក្បាលបាកាបន្សាបជាតិស្រវឹងនិងជួយបំបត្តិអាការៈឈឺក្បាលបាកាជំនួយស្មារតីក្នុងការបើកបរបាកា Sugar Free ក៏អាចបើកម្លាំងបានក្លាយជាមនុស្សជោគជ័យជាមួយបាកា